តោះតោះសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកនិយាយពីប្រេងម៉ាស៊ីន Mannol ម្ដងណាអញ្ចឹង Mannol ជាប្រេងម៉ាស៊ីនធំមកពីប្រទេសអាល្លឺម៉ង់ក្រុមហ៊ុនយក្សហើយអញ្ចឹង Mannol ខ្ញុំមានជាផលិតផលមានជា Motor Flash Professional អានេះសម្រាប់កឡុកលាងមានទាំងសាប៊ូមានទាំង diesel cleaner មានទាំងលាងប៊ិចសាំងប៊ិចម៉ាស៊ូតមានទឹកស្អំបច្ចេកវិទ្យាចុងក្រោយហើយមានប្រេងម៉ាស៊ីនឡានខ្ញុំមាន5ខ្សែខ្ញុំមាន020ខ្ញុំមាន530 530ខ្ញុំមាន2ខ្ញុំមាន530 Energy Premium ហើយនិង530 Long Life ស្អាប្រេងខ្លាំងខ្លាំងហើយប្រេងឡានខ្ញុំមាន10ខ្សែ10ខ្សែ Molybden អានេះ special អានេះមានលាយប្រេងជំនួយមកស្រាប់មានទាំង Molybden ហើយនិង Ester អញ្ចឹង Ester Molybden Molybden ហ្នឹងគឺ MOS2 អញ្ចឹងគេលាយមកស្រាប់គេផលិតមកនេះសម្រាប់ឡានរាងចាស់ឆ្នាំដូច Corolla Balen Highlander ឆ្លាមអីហ្នឹងដែលស៊េរីចាស់ចាស់អញ្ចឹងការកកិតខ្លាំងត្រូវការប្រេងម៉ាស៊ីនដែលទប់ទល់នឹងការកកិតបានខ្លាំងអញ្ចឹងគេផលិត10ខ្សែនេះមកបានទាំងសាំងទាំងម៉ាស៊ុតណាហើយខ្ញុំមានប្រេងម៉ូតូប្រេងម៉ូតូខ្ញុំមាន10ខ្សែខ្ញុំមាន10 30 fully synthetic ហើយមាន Ester ទៀតចឹងខ្លាំងខ្លាំងណាហើយអា5ខ្សែនេះប្រេងឡាននេះគឺអាចប្រើលើម៉ូតូបានដូចគ្នានេះវាមានចាស់សូ MA2 អញ្ចឹង MA2 គឺយើង spec របស់ម៉ូតូចង្កឹះលេខអញ្ចឹងយើងបានទាំងចង្កឹះលេខបានទាំងអូតូអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រេងគុណភាពខ្ពស់បងប្អូនអាចតាក់ទងមកខ្ញុំបានតាម Telegram ណាតម្លៃធូរជាងទីផ្សារប្រេងខ្លះធូរជាងទីផ្សារក្នុង1លីត្រ3ដុល្លារឬក៏4ដុល្លារដោយសារខ្ញុំលក់ខ្ញុំផ្ញើជូនបងប្អូនបងប្អូនយកទៅដូរខ្លួនឯងអញ្ចឹងតម្លៃខ្ញុំទាបជាងទីផ្សារហើយខ្ញុំមានថែមជូនតម្រងដូចជាកូឡាដូចជា Lexus 6ម៉ាស៊ីន Highlander 4ម៉ាស៊ីន6ម៉ាស៊ីនហើយប្រុស010ក៏ខ្ញុំមានដែរបើសិនជាខ្ញុំអត់មានតម្រងថែមទេបងប្អូនទិញ4លីត្រខ្ញុំចុះថែម5ដុល្លារបន្ថែមទៀតណាបើសិនខ្ញុំអត់មានតម្រងសម្រាប់ថែមជូនបងប្អូនណាហើយសេវាក៏ខ្ញុំ free ដែរចឹងបងប្អូនអាចតាក់ទងមកបានតម្លៃធានាធូរជាងទីផ្សារអញ្ចឹងបងប្អូនអាចតាក់ទងតាម Telegram មកហើយ Mannol គឺជាក្រុមហ៊ុនធំហើយរបស់អាល្លឺម៉ង់ចឹងបងប្អូនអាចទុកចិត្តបានចឹងអរគុណច្រើនបងប្អូនបងប្អូនដែលជិះឡានជិះម៉ូតូចង់បានប្រេងល្អៗអាចជ្រើសរើស brand Mannol នេះបានណាអរគុណច្រើន។